រឿងពីក្រោយរបស់ fan ដែលបានជួប idol របស់គេនៅ Walk Street។ ធម្មតាឲ្យតែយើងសង្ហាឬស្រស់ស្អាតតែមានអ្នកគ្រប់គ្រងហើយការគ្រប់គ្រងនោះនឹងធ្វើឲ្យភាពសង្ហារបស់យើងកាន់តែល្បីកាន់តែស្រស់ស្រាយពេញបណ្ដាញសង្គមខ្ញុំចង់បង្ហាញពីទស្សនវិជ្ជាដែល fan បានជួប idol សង្ហារបស់គេគឺតែងតែមានភាពរីករាយនិងរំភើបក្នុងចិត្តជាខ្លាំងធម្មតាទេស្រីស្រីគឺតែងតែស្រឡាញ់ភាពសង្ហារបស់មនុស្សប្រុសឬឯមនុស្សប្រុសក៏តែងស្រឡាញ់ភាពស្រស់ស្អាតរបស់មនុស្សស្រីប៉ុន្តែសម្រាប់តែមនុស្សមួយចំនួនតែប៉ុណ្ណោះព្រោះខ្ញុំសង្កេតឃើញថាអ្នកលេងនៅ Walk Street នេះមិនថាអ្នកល្បីប៉ុណ្ណាអស្ចារ្យប៉ុណ្ណាក៏នៅតែមានមនុស្សមួយចំនួនមិនខ្វាយខ្វល់គឺគិតតែរឿងរបស់គេតែប៉ុណ្ណោះនិងភាពរីករាយរបស់គេផ្ទាល់ខ្លួនតែប៉ុណ្ណោះអញ្ចឹងសូមបញ្ជាក់ឲ្យឃើញថាមិនមែនឲ្យតែមនុស្សស្អាតសង្ហាល្បីគឺមានគេតាមណានោះទេ ទៀតហើយអញអើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន ខ្សែ10កុម្ភៈសម្រាប់អ្នកមានគូតែបើបងប្អូនអត់គូមកលេងលួចកស៊ូញ៉ាត់បងប្អូនខ្សែ10កុម្ភៈអ្នកមានគូធ្វើអីធ្វើទៅសំខាន់បងប្អូនមកលេងលួចកស៊ូនឹងមកពាំងមួយខ្ញុំបងប្អូនសប្បាយអ្នកសិទ្ធមនុស្សកុំទៅខ្វល់អ្នកមានគូបាទផ្អែមអួតយើងទេតែតិចទៀតនឹងឆ្លោះនេះកើតែឥឡូវហ្នឹងមកបងប្អូនចង់ដឹងបងប្អូនណាខ្លះឃើញវីដេអូនេះហើយនឹកឃើញពីកុមារភាព comment ខាងក្រោមផងអ្នកណាថាលបាញ់ក៏ពេញមនុស្សធំលាកើតនេះមើលមនុស្សធំលេងពេញហ្នឹងឲ្យសប្បាយលេងទាំងអស់ហ្នឹង មកបងម្នាក់ចាំទីខូចនឹងពាក់ជើងកែងក៏ខ្ពស់ពាក់កែងទៅឡើងលើទួអឺហើយណាគេលក់ដល់លោកអើយលេងយកឈ្នះហ្មងមើលរៀងអែមហ្មងខ្ពស់បោះក៏មើលមើលលក់ដល់អូណាដល់ខ្ពស់យ៉ាងហ្នឹងចាំមើលមានអ្នកលក់ដល់ចាំមើលមានគេដួលឈ្នះគាត់កៅមកលេងសតកែលើកដៃខ្ពស់ចឹង No. បាទគឺអត់ទេបាទគឺចាញ់ហ្មងបាទណាលក់ដល់ខ្ពស់ខ្ពស់យ៉ាងហ្នឹងចាំទីម្ដងបាត់ហើយក៏ចាំទីនោះ No. No. លើកនេះខ្ពស់បាក់ខ្ពស់ហើយងាប់ហើយចប់ហើយខាងនោះក៏ខ្ពស់ខាងនេះក៏ខ្ពស់ហើយតកែងទៀតអឺលេងទៅប្រឈ្នះតែនេះក៏គាត់លេងសប្បាយសប្បាយទេគ្នាគាត់ស្គាល់គ្នាទាំងអស់ហ្នឹងអូមានបងលូតបានលយរបស់គាត់លយលយអូលូតបានមិញសាហាវរបស់គាត់លយលយចំលើកនេះបងលេងធ្ងន់មែនតើអូតកែឡើងទួលទៅអឺទៅដួលហើយដួលហើយអឺប៊ីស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 អឺចឹងស្អែកបងប្អូនបើអត់មានកម្រងទៅណាទេឬក៏អត់មានដៃគូទេ អាចមកលេងមកវាំងបានព្រោះពួកគាត់លេងយើងអាចលេងជាមួយពួកគាត់សប្បាយរីករាយដូចឃើញក្នុងវីដេអូចឹងគាត់លេងសប្បាយលូតចឹងបានអញ្ចឹងគឺសប្បាយហ្មងដូចយើងរំលឹកការពីកុមារភាពចឹងអញ្ចឹងប្លុកយើងចប់ហើយបងប្អូនអញ្ចឹង Valentine សូមជូនពរបងប្អូនទាំងអស់ឬក៏អ្នកមានគូសូមឲ្យស្រឡាញ់គ្នាការខ្លាំងអ្នកអត់សូមឲ្យមានដៃគូមួយអាងបានសប្បាយស្វីតគេហើយក៏ជូនពរឲ្យបងប្អូនទាំងអស់ដែលមើលវីដេអូនេះឲ្យសុខសប្បាយទាំងអស់គ្នាហេងហេងទូតាមចិនផងហេងហេងអាងប៉ាវតត។